ហើយយើងធ្វើភាសាមួយទៀតនិយាយអំពីធម្មជាតិនៃរលកសូរបាទបាទណាចាំដឹងថាតើសូរហ្នឹងដែលដាល់ដែលធ្វើឲ្យយើងលើហ្នឹងមានធម្មជាតិវាដូចណាបាទបាទណាចឹងដើម្បីនឹងបញ្ជាក់ពីធម្មជាតិនៃរលកសូរហ្នឹងខ្ញុំធ្វើភាសាមួយនៅក្នុងភាសានេះគឺយើងមានកែវថ្លាណាបាទហើយខាងគូតវានេះចោះរុនវាបាទចោះរុនហើយនេះប៉ៃនេះបាទប៉ៃបាទគេឃើញអណ្ដាតរបស់វាដែរបាទអញ្ចឹងយកប៉ៃនេះយកដាក់ជាប់នឹងនេះធ្វើយ៉ាងម៉េចឲ្យជាប់នៅក្នុងបាទហ្នឹងដែរបាទបាទហើយតមកយើងផ្លុំបាទអញ្ចឹងខ្ញុំផ្លុំហ៎បាទបាទខ្ញុំឮសូរសំឡេងរបស់ប៉ៃហ្នឹងឮសូរសំឡេងរបស់ប៉ៃបាទតាសូដែលគ្រូស្ដាប់លឺហ្នឹងគឺបណ្ដាលមកពីអ្វីខ្ញុំគិតថាបណ្ដាលមកពីលំញ័រនៃខ្យល់ដែលបង្កើតដោយសារតែប៉ៃយើងផ្លុំប៉ៃហ្នឹងណាវាបង្កើតបានជាលំញ័រនៃខ្យល់ហើយបង្កើតសូហើយវាដាលដាលមកចូលដល់ជីកខ្ញុំតែម្ដងវាឆ្លងកាត់ខ្យល់មកចូលក្នុងជីកខ្ញុំតែម្ដងខ្យល់បាទអញ្ចឹងស្អីដែលនាំសូហ្នឹងទៅមិនមែនជាខ្យល់ឬក៏វាជាសូនឹងដើរទៅតែម្ដងជាខ្យល់លំញ័រនៃខ្យល់របស់ប៉ៃហ្នឹងបាទអញ្ចឹងមានន័យថាខ្យល់ហ្នឹងដើរទៅប៉ះជាគ្រូទៅបានគ្រូលីសូអញ្ចឹងបាទអញ្ចឹងឥឡូវបើសិនណាជាខ្ញុំមានមជ្ឈបាយមកខ្ញុំខាំងខ្យល់ហ្នឹងបាទខាំងខ្យល់នៅក្នុងកាយនេះបាទមិនឲ្យចេញបានបាទតែគ្រូគិតថាខ្ញុំផ្លុំដងទៀតទៅតែគ្រូស្ដាប់ឮដែរឬអត់ប្រហែលជាអត់ឮទេលោកគ្រូមិនបានអញ្ចឹងព្រោះវាមានអវ័យខាំងហើយអញ្ចឹងខ្យល់នៅក្នុងនោះវាមិនអាចដាលមកចូលជីកខ្ញុំបានទេបាទបាទហ្នឹងគឺជាការកំណត់បានស្មារតីតាមការយល់ណាអញ្ចឹងឥឡូវខ្ញុំយកអីខាំងវាអញ្ចឹងក្នុងការខាំងនេះខ្ញុំយកបាទនេះសភារៈនេះគឺពពុះសម្បូរអូបាទយកពពុះសម្បូរនេះចាក់ពពុះសម្បូរបាទនឹងចាក់ពោះសប៊ូតិចទៅនឹងចាក់វិញហើយខ្ញុំយកនេះចលក់បាទកាលណាចលក់ទៅវាឃើញអានេះវាមានភ្នាសណាបាទភ្នាសសប៊ូបាទភ្នាសសប៊ូបាទស្បាងនៅស្បាងជាប់នឹងនេះអញ្ចឹងអានេះវាជារបាំងការវាកុំឲ្យខ្យល់ចូលចេញបានបាទចាំឥឡូវខ្ញុំផ្លុំម្ដងទៀតបាទអូគេលើកឃើញថាតាមនឹងខ្ញុំផ្លុំទៅខ្យល់ហ្នឹងអត់ចេញបានផងចេញពីពពុះសប៊ូហ្នឹងបានបាទគឺខ្យល់នៃសូរបស់ប៉ៃហ្នឹងក៏អត់ចេញមកបានផងអញ្ចឹងមូលហេតុអីទៅបានជាខ្ញុំលើខ្ញុំនៅតែលើតាមមូលហេតុអីទៅលោកគ្រូបានជាខ្ញុំអាចលើសូរដោយខ្យល់វាមិនបានចេញពីពពុះសប៊ូហ្នឹងមកផងអញ្ចឹងយើងឃើញថាកាលណាខ្ញុំផ្លុំទៅមិញគឺខ្យល់នៅក្នុងហ្នឹងគឺប៉ោងធ្វើឲ្យពពុះសប៊ូហ្នឹងប៉ោងបាទបាទមានថាខាំងខ្យល់ដែលនៅក្នុងដកនេះអាចបានចេញបានទេប៉ុន្តែខ្ញុំបាទបាទប៉ុន្តែខ្ញុំនៅតែស្ដាប់លើអញ្ចឹងមានន័យថាមិនមែនពេលដែលគូលឺសូនឹងមិនមែនមានន័យថាខ្យល់ដែលខ្ញុំផ្លុំទៅហ្នឹងវាដាល់ទៅប៉ះនឹងតិចលោកគ្រូទេបាទខ្យល់ដែលជាសូនៃប៉ៃហ្នឹងណាលោកគ្រូបាទសូនៃប៉ៃហ្នឹងមិនមែនដាល់ទៅប៉ះនឹងតិចលោកគ្រូទេអូបាទប៉ុន្តែគឺជារលកសូរលកសូដែលដាល់ទៅប៉ះនឹងតិចហ្នឹងបាទនេះមិនមែនគឺរលកសូរដាល់ទៅនៅក្នុងខ្យល់ខាងក្រៅបាទនេះនៅក្នុងខ្យល់ខាងក្រៅនេះគឺដាល់ទៅប៉ះ
នឹងជាលោកគ្រូវាដើរជារលកយ៉ាងដូចមិនដាច់ទៅលោកគ្រូគឺនៅក្នុងដំណើរនៃសូរនេះគឺវាដើរទៅតាមប្រភេទរលកមួយគេហៅថារលកមិនដាយអូបាទរលកមិនដាយអញ្ចឹងរលកសូរនេះគឺជារលកមិនដាយដែលដើរទៅប៉ះនឹងទីជាបាទបាទអញ្ចឹងមិនមែនជាខ្យល់ដែលផ្លាស់ទីទេបាទគឺខ្យល់យើងថាវាជាគ្រាន់តែជាមជ្ឈដ្ឋានបាទខ្យល់គ្រាន់តែជាមជ្ឈដ្ឋានចំឡងសូរដំណើរសូរប៉ុណ្ណឹងបាទបាទឃើញទេអញ្ចឹងវាអាចបានផ្លាស់ទីទៅទេបាទបាទចឹងលោកគ្រូបានយកពីចំណុចនឹងហើយចឹងខ្ញុំមានចំណុចមួយទៀតខ្ញុំសួរថាតើលបឿនដំណើរនៃសូហ្នឹងដូចគ្នាឬទេបើយើងឲ្យវាដើរឆ្លងកាត់វត្ថុរឹងបាទនឹងដើរនឹងកាត់ខ្យល់អូបាទខ្ញុំគិតថានៅក្នុងខ្យល់ចាំគេលឿននេះយើងទៅយើងអាចស្ដាប់លឿនបានលឿនជាងឬក៏យឺតជាងនៅក្នុងខ្យល់លបឿនសូហ្នឹងហើយលបឿនសូហ្នឹងលបឿនសូខ្ញុំគិតថានៅក្នុងខ្យល់យើងស្ដាប់បានលឿនជាងបើណាមានលបឿនលឿនជាងបាទមិនដាច់មិនបានអញ្ចឹងព្រោះខ្ញុំម៉ូលេគុលវាអត់មានកកិតអីផងអត់មានកកិតបាទបើនៅក្នុងអង្គធាតុហ្នឹងវាអាចកកិតអីគ្នាអញ្ចឹងបាទបាទម្យ៉ាងដែរហ្នឹងចំណុចហ្នឹងអញ្ចឹងខ្ញុំមើលខ្ញុំដាក់បីវិជ្ជានៅអំណាមណារបស់លោកគ្រូហ្នឹងបាទខ្ញុំមានឧបករណ៍ផ្សេងទៀតនេះគឺជាក្របដូមីណូបាទនេះគឺតាំងឲ្យម៉ូលេគុលនៃអង្គធាតុឧស្ម័នវាមើលចន្លោះរបស់វាណាចន្លោះនេះយើងដាក់ឃ្លាតពីគ្នានេះមកតាមទម្រង់ម៉ូលេគុលឃ្លាតពីគ្នាយ៉ាងខាងនេះខ្ញុំដាក់ម៉ូលេគុលមួយមួយគឺនៅគៀកគ្នាគឺតាំងឲ្យម៉ូលេគុលនៃអង្គធាតុរឹងណាខាងចន្លោះរបស់វាគឺខាងនោះចិត្តជាងហ្នឹងគឺឆ្ងាយជាងអញ្ចឹងយើងខ្ញុំដាក់រៀបដូចជា2អញ្ចឹងចំនួនរបស់វាគឺរាប់មើលស្មើគ្នា2 4 6 8 10 12 14 16 17ណានោះ2 4 6 8 10 12 14 16 17ដូចគ្នាបាទ7ដូចគ្នាអញ្ចឹងចំនួនវាស្មើគ្នាតែនេះខ្ញុំរៀបយើងមើលចន្លោះរបស់វានេះចិត្តជាងចិត្តជាងពីចំណុចមួយមកចំណុចមួយចិត្តជាងពីដូមណូមួយមកដូមណូមួយចិត្តជាងចិត្តជាងនេះនេះឆ្ងាយឆ្ងាយជាងបាទពីដូមណូមួយគឺទៅរឿងទម្រង់របស់ម៉ូលេគុលបាទនេះថាចម្ងាយរវាងម៉ូលេគុលដែលនៅជិតគ្នាអញ្ចឹងអានេះតាំងឲ្យម៉ូលេគុលអីខ្ញុំអានេះចំណុចជួរខាងមុខនេះដូមណូខាងមុខនេះគឺតាំងឲ្យម៉ូលេគុលនឹងអង្គធាតុរឹងបាទបាទត្រូវអញ្ចឹងអានេះវានៅឆ្ងាយពីគ្នាបាទឆ្ងាយពីគ្នាឆ្ងាយពីគ្នាយើងជាម៉ូលេគុលម៉ូលេគុលឧស្ម័នឧស្ម័នបាទខ្យល់នេះជាខ្យល់អញ្ចឹងលោកគ្រូចាំពិនិត្យមើលថានៅពេលដែលខ្ញុំឲ្យអានេះដួលទៅខាងមុខនេះដួលហើយតែវាបញ្ជូនចលនាបញ្ជូនលំញាប់របស់វាទៅដល់ខាងចុងនោះហើយនឹងខាងនេះចាំពិនិត្យនៅដូចជាលម្អនេះតើមួយណាលឿនជាងមួយណាឆាប់ដួលនេះជាងណាបាទអញ្ចឹងកាលណារយៈពេលនៃការដួលនេះយូរមានន័យថាលម្អវាយឺតយឺតយឺតបាទអញ្ចឹងណាចាឥឡូវខ្ញុំធ្វើឲ្យវាដួលនេះយកខាងខ្យល់មុនណាបាទបាទរយៈពេលយើងអាចនេះបានយើងអត់មានអីវោះណាបាទខ្ញុំអាចស្មានកំណត់បានពីពេលហ្នឹងបាទអញ្ចឹងមើលនេះបាទមួយទៀតនេះប្រើរយៈពេលខ្លីជាងតារយៈពេលខ្លីជាងអញ្ចឹងជាការសន្និដ្ឋានសូរដែលល្បឿនរបស់សូរដែលដើរចង់កាត់នៅក្នុងអង្គធាតុហ្នឹងសន្និដ្ឋានថាម៉េច
ល្បឿនរបស់វាមានតម្លៃធំជាងបាទអញ្ចឹងល្បឿនដំណើររបស់សូដែលឆ្លងកាត់វត្ថុរឹងគឺធំជាងល្បឿនដំណើរនៃសូដែលឆ្លងកាត់ខ្យល់ចោលបាទអញ្ចឹងខ្យល់ជាឧស្ម័ននេះបាទបាទឧស្ម័ននេះអញ្ចឹងគឺល្បឿននេះនៅមានសម្ភារៈរបស់យើងមួយទៀតដែលយើងអត់បានធ្វើនេះនេះទុកដូចជាមូលគឺនេះដែរគាត់នៅចំនួនជាដូមីណូមកគ្រប់បាទអូមកគ្រប់ទីបាទបាទចឹងយើងអាចធ្វើពិសោធន៍ដូចមិញហ្នឹងបាទយើងអាចធ្វើបានថាតើសូដែលបញ្ជូននៅក្នុងអង្គធិរឹងហើយនឹងអង្គធិពុះស្មានហ្នឹងតើវាលឿនឬយឺតយ៉ាងដូចមិញបាទបាទចឹងយើងអាចធ្វើបានចឹងយើងមុនដំបូងយើងធ្វើអាចិត្តគ្នាសិនទៅបាទចឹងតំណាងឲ្យអង្គធិរឹងណាសូដែលក្នុងអង្គធិរឹងបាទបាទចឹងយើងឲ្យចំណាយបើវាពាក្យគ្នាណាណាស់ណាយគេចឹងហើយគូកំណត់ចំណុចប៉ះមួយណាឲ្យមានតម្លៃបាទគេនិយាយមើលក្របដែរខាងចុងនេះវាផ្លាទីបាទបាទលឿនបាទឥឡូវយើងដាក់ឲ្យឆ្ងាយពីគ្នាបន្តិចបាទតំណាងឲ្យម៉ូលេគុលរបស់ឧស្ម័នណាបាទការទង្គិចរបស់ម៉ូលេគុលឧស្ម័នពេលពេលមកមកដល់មកដល់ញួរមកប៉ះដល់មូលគឺនៅក្រោយបាទចាំការប្រើពេលយូរប្រើពេលយូរប្រើពេលយូរបាទអញ្ចឹងខ្ញុំអាចសន្និដ្ឋានបានណាតកតងនឹងលទ្ធផលពិសោធន៍គឺល្បឿនសូដាលនៅក្នុងឧស្ម័នគឺយឺតជាងល្បឿនសូដាលនៅក្នុងអង្គធិរឹងបាទបាទ